អញ្ចឹងនៅក្នុងគណៈវេលាឱកាសនេះស្ថិតនៅក្នុងភូមិសំរោងនៅក្នុងសាលាឆទានឃុំតាម៉ឺនស្រុកថ្មគោខេត្តនៃបាត់ដំបងអញ្ចឹងថ្ងៃនេះជាថ្ងៃល្អជាមង្គលល្អជាអ្នកខត្តរិទ្ធល្អដោយញាតិញោមបានអារាធនានិមន្តមកសម្ដែងពធទេសនាហើយយើងឥឡូវនេះក៏គៀកនឹងរដូវកាលចូលឆ្នាំហើយញាតិញោមនៅសល់តែប្រហែលថ្ងៃទៀតទេយើងចូលឆ្នាំខ្មែរអញ្ចឹងអាត្មាសំណូមពរញាតិញោមខ្លះរឿងនិមន្តព្រះសង្ឃបាំងស្គលតាមចេតិយតាមកុដតាមប្រាងតាមផ្ទះចង់ប្រាប់ថាការដាក់ចិត្តនិមន្តព្រះសង្ឃញាតិញោមណាការដាក់ចិត្តនិមន្តព្រះសង្ឃបាំងស្គលក្តីចម្រើនព្រះបរិត្តក្តីបុណ្យចម្រើនវជនក្តីញាតិញោមនិមន្តព្រះសង្ឃញាតិញោមថាលោកម្ចាស់ខ្ញុំកណានិមន្តព្រះសង្ឃ5ព្រះអង្គណាអង្គណាអង្គទៅឲ្យតែសង្ឃដាប់តនេះអាហ្នឹងដាក់ចិត្តថាធ្វើបុណ្យតតែញាតិញោមខ្លះអត់មែនអញ្ចឹងទេណាអត់ជួបផ្ទាល់គាត់ទៅនិមន្តលោកនិមន្តព្រះសង្ឃ5អង្គចង់បានគ្រូសូត្រនិងចាតិកាបើមិនបានទេគាត់អត់សប្បាយចិត្តដាប់តនេះគាត់អត់សប្បាយចិត្តទេអញ្ចឹងអាត្មាកាត់ចិត្តមួយយល់ថាដាក់ចិត្តតែធ្វើបុណ្យហើយចាំបាច់អង្គនេះអង្គនោះធ្វើអីញោមមែនទេបើដាក់ចិត្តតែធ្វើបុណ្យហើយចម្រើនបជនក្តីតក្កណានុបទានក្តីទៅដល់វត្តទៅដល់ទេសភ័តលោកអ្នកដែលចាត់ចែងសង្ឃហើយប្រាប់លោកថាខ្ញុំកណានិមន្តព្រះសង្ឃ5អង្គអង្គណាអង្គទៅឲ្យតែជាសង្ឃដល់យើងមិនអញ្ចឹងអីអត់ផងមុនលោកគ្រូបើអត់លោកគ្រូទៅមុនវត្តផ្សេងទៀតទៅហ្នឹងហើយនេះហើយមិនមែនហៅថាធ្វើបុណ្យចំពោះសង្ឃទេដល់តនេះញាតិញោមហ្នឹងហើយអញ្ចឹងបើដាក់ចិត្តធ្វើបុណ្យចំពោះសង្ឃនិមន្ត5អង្គអង្គណាអង្គទៅលោកចាត់មកហើយនោះយកទៅដល់តនេះហ្នឹងហើយហ្នឹងរឿងមួយរឿងមួយទៀតដែលអាត្មាជួបផ្ទាល់រដូវកាលចូលឆ្នាំចេះលោកគ្រូចាតិកាលោករវល់ណាញោមមែនទេមិនថាគ្រូចាតិកាមិនថាលោកសាមញ្ញកូននេនអីទេរវល់អាត្មាថ្ងៃនោះក្រោកម៉ោង7 8ព្រឹកហ្នឹងហើយទៅគ្រូចាតិកាលោកទៅដាស់ណាឲ្យទៅយាមកត់ឲ្យបន្តិចមកលោកទៅសូត្រមន្តនៅខាងក្រៅហើយក៏ក្រោកមកទៅមីងមាំងមីងមាំងលុបមុខលុបមាត់ហើយទៅអង្គុយចាំកត់ឲ្យលោកស្រាប់តែអង្គុយចាំកត់ឲ្យលោកមានឡានមួយគេបើកមកណាគេបើកមកជាមួយកូនជាមួយចៅគេហ្នឹងមកគ្រួសារមកពូជបោគេនោះណាគេយកបាយមកស្រាក់មកតែគេយកបាយមកស្រាក់មកគេដើរតាំងតាំងមកសំដៅរកកត់គ្រូចាតិកាតែអាត្មាមិនមែនចាតិកាទេគ្រាន់តែលោកប្រើឲ្យចាំកត់ជំនួសហើយអាត្មាអត់បាយព្រឹកណានៅក្នុងចិត្តថៃលោកគ្រូធំអត់នៅយកបាយនឹងឆាន់សិនណាចាំលោកមកវិញចាំប្រាប់ទៅណាមែនទេមិនទៅខុសទោះអីចាប់តគេមកដល់កន្លែងកត់លោកគេឃើញអាត្មាគេថ្វាយអង្គម3ដងហើយគេសួរថាលោកគ្រូធំតាណាលោកគុណអាត្មាថាលោករវល់ទៅសូត្រមន្តក្រៅបាត់ហើយញោមអើយតែអញ្ចឹងញោមគេថាមិនអីគេថាអញ្ចឹងកណាទៅវិញសិនណាចាំមើលលោកមកចាំមកម្ដងទៀតហ្នឹងហើយឯងនេះចង់ចិត្តគិតថាបានណាយ៉ាអត់សុខចិត្តយកទៅវិញណាញោមអាត្មាកាត់ចិត្តមួយទៀតថាចុះមិនបាយមួយស្រាក់ហ្នឹងចេះឆាន់តែគ្រូចាតិកាទេចុះហើយយើងលោកសាមញ្ញហ្នឹងមិនឆាន់អត់កើតមែនទេអញ្ចឹងផ្ដាំផ្ញើញាតិញោមថាទៅវត្តទៅអារាមញាតិញោមណាដាក់ចិត្តថាយកបាយទៅវត្តមិនថាថ្ងៃសិលមិនថាថ្ងៃបុណ្យណាទេប៉ះអង្គណាប្រគេនអង្គហ្នឹងទៅដាប់តនេះ ចំកូននេនប្រគេនកូននេនទៅ ចំលោកធំប្រគេនលោកធំទៅ ដាប់តនេះឥឡូវឯងយកមកវិញ ចាំមើលលោកគ្រូធំមកសិន ចាំមកមួយសាទៀត។ អញ្ចឹងញាតិញោមជួបមកច្រើនគឺអញ្ចឹង ញោមគិតមើលសមទេ? ហ្នឹងហើយ អាចយកទៅឲ្យសុខចិត្តយកមកវិញ។ ហើយរឿងប្រគេនចង្ហាន់ហ្នឹងក៏អញ្ចឹងដែរញាតិញោម ទៅភ្ញាប់ទៅខាងលើហ្នឹង អាខាងគ្នាខាងក្រោមនោះអត់អាលីង មហូបឲ្យគ្នាកាពេកកប៉ុក អាលឹកត្រីងៀតស្វាយទុំនៅខាងក្រោមនោះ ដល់តែមហូបឆ្ងាញ់ឆ្ងាញ់ទៅរុញដាក់តែខាងលើនោះ។ យើងចែករំលែកគ្នាទៅណាញោមណា មែនទេ? អឺយកមកដាក់ទៅ បានអង្គណាអង្គនឹងឆាន់ទៅ ឯងអានេះទៅរកតែគ្រូសូត្រ ទៅរកតែគ្រូចាតិកា ហើយលោកអានោះមានណាញោមបបោហើយ អាណិតតែគ្នាតូចតាចណែហ្នឹង អាញោមថាអាណិតអាទូចទូចនោះ យេញោមឯង អាណិតអាទូចទូចនោះខាងក្រោមនោះឃ្លានណាញោមហ្នឹង។ អាអញ្ចឹងមិនជាបញ្ហាអីទេ នេះគ្រាន់តែផ្ដាំផ្ញើប្រាប់ញាតិញោមអញ្ចឹងណា ហ្នឹងហើយ ដាក់ចិត្តធ្វើបុណ្យធ្វើទានហ្នឹង គឺត្រូវធ្វើអញ្ចឹងហ្នឹងហើយ។ បើជួបមកច្រើនគឺតែអញ្ចឹងញាតិញោមអា